샬롬 쭌리스워 សូមជម្រាបសួរសូមឲ្យសេចក្តីសុខសាន្តនៃព្រះបាននៅជាប់ជាមួយនឹងអ្នករាល់គ្នា 네 기쁜 주일입니다. សប្តាហ៍នេះគឺជាសប្តាហ៍ដ៏មានអំណរ 예배를 드릴 수 있다는 것과 기도를 할 수 있다는 것이 얼마나 큰 은혜인지 느끼시는 주일 되시기를 축복합니다. សូមឲ្យសប្តាហ៍នេះជាសប្តាហ៍ដែលប្រកបដោយព្រះពរនៅក្នុងការដែលនៅតែអាចថ្វាយបង្គំនិងការដែលនៅតែអាចអធិដ្ឋានផងដែរ 그래서 다음 주일에 다시 만날 때는 주님과 함께 했던 기쁨을 나누는 모임이 되고 감사를 올려드리는 예배가 되기를 축복합니다. ដូចនេះពេលដែលយើងជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយយើងនឹងជួបជុំគ្នាដើម្បីចែកចាយនៅសេចក្តីអំណរដែលយើងបានទទួលពីព្រះជាម្ចាស់ហើយសូមជូនពរអ្នករាល់គ្នាមានការថ្វាយបង្គំដែលអាចលើកឡើងនៅការអរព្រះគុណផងដែរ 네, 먼저 기도하겠습니다. ជាដំបូងយើងខ្ញុំសូមអធិដ្ឋានជាមួយគ្នា 사순절 기간 동안 주님께서 걸어가신 길을 마음 깊이 바라보며 주님을 따르는 삶을 살 수 있기를 원합니다. អរព្រមចាស់ហើយក្នុងអំឡុងពេលបុណ្យទី40នេះយើងខ្ញុំចង់បានជីវិតដែលដើរតាមព្រះម្ចាស់ដោយសម្លឹងមើលពីផ្លូវដែលទ្រង់បានយាងទៅដោយចិត្តប្រាថ្នាខ្ពស់ 오늘 예배 가운데 임하여 주소서. ព្រះអង្គហើយសូមទ្រង់គង់កណ្ដាលចំណោមយើងខ្ញុំរាល់គ្នា 네, 저희를 축복하여 주소서. សូមប្រទានពរដល់យើងខ្ញុំរាល់គ្នា 주님의 말씀을 듣고 음성을 듣는 예배가 되게 하소서. សូមឲ្យយើងខ្ញុំថ្វាយបង្គំដោយអាចស្ដាប់ឮសំឡេងនិងព្រះបន្ទូលនៃទ្រង់ផង 예수 그리스도의 이름으로 기도드립니다. យើងខ្ញុំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន 네, 오늘 말씀은 누가복음 17장 1절에서 4절까지의 말씀입니다. ព្រះបន្ទូលនៅថ្ងៃនេះគឺជាព្រះបន្ទូលដែលលើកឡើងនៅក្នុងព្រះគម្ពីរលូកាជំពូក17ពីខ1ដល់ខ4 썸퍼스 형제님께서 읽어 주시겠습니다. 영상으로 함께 예배드리는 캄보디아 형제 자매님들께서도 함께 따라 읽으면 좋겠습니다. ក៏សង្ឃឹមថាបងប្អូនប្រុសស្រីជនជាតិខ្មែរដែលកំពុងថ្វាយបង្គំរួមគ្នានៅក្នុងពេលនេះនឹងអានជាមួយខ្ញុំនឹងអាន 누가복음 17장 1절에서 4절 말씀입니다. គឺជាព្រះបន្ទូលនៅក្នុងគម្ពីរលូកាជំពូក17ខ1ដល់ខ4ទ្រង់មានបន្ទូលទៅពួកសិស្សថានឹងធ្វើឲ្យបាត់ហេតុដែលនាំឲ្យរវិតចិត្តនោះមិនបានឡើយតែវេទនាដល់អ្នកណាដែលបង្កើតហេតុនោះឡើងបើគេយកថ្មត្បាល់កិនយ៉ាងធំទៅចងកអ្នកនោះទម្លាក់ចុះទៅក្នុងសមុទ្រនោះមានប្រយោជន៍ដល់អ្នកនោះជាជាងទុកឲ្យនៅធ្វើហេតុនាំឲ្យកូនតូចណាមួយនេះរវិតចិត្តវិញចូលប្រយ័ត្នខ្លួនបើបងប្អូនធ្វើបាបនឹងអ្នកត្រូវឲ្យអ្នកបន្ទោសដល់គាត់បើគាត់ប្រែចិត្តមកវិញនោះចូលអត់ទោសដល់គាត់ចុះបើគាត់ធ្វើបាបនឹងអ្នក7ដងក្នុងមួយថ្ងៃហើយត្រឡប់មកនិយាយនឹងអ្នក7ដងថាខ្ញុំប្រែចិត្តហើយនោះត្រូវឲ្យអ្នកអត់ទោសដល់គាត់ជាកំខាន 아멘. អាមែន 네, 오늘 본문은 예수님께서 제자들에게 몇 가지 중요한 가르침을 전하고 있는 것을 알 수 있습니다. យើងអាចដឹងតាមព្រះបន្ទូលអត្ថបទនៅថ្ងៃនេះថាព្រះយេស៊ូវបានប្រកាសប្រាប់ពីសេចក្តីបង្រៀនសំខាន់ប្រមាណដងរួចមកហើយដល់ពួកសិស្សទ្រង់ 간단히 말씀드리면 조심하라 그리고 용서하라입니다. ហើយសេចក្តីបង្រៀននោះដែរគឺជាពាក្យសាមញ្ញប៉ុណ្ណោះគឺថាចូលប្រយ័ត្នខ្លួននិងចូលឲ្យអត់ទោសចុះ 본문 3절에서 예수님께서 제자들에게 너희는 스스로 조심하라 라고 말씀하시고 4절에서 용서하라고 말씀하고 계시기 때문입니다. នៅអត្ថបទបន្ទូលនៅក្នុងខ3ព្រះយេស៊ូវមានបន្ទូលទៅកាន់ពួកសិស្សថាចូលឲ្យអ្នករាល់គ្នាប្រយ័ត្នខ្លួននិងនៅខ4ក៏មានព្រះបន្ទូលដែរថាចូលឲ្យអត់ទោស 내용을 크게 두 가지로 구분해 보면 내가 잘못된 행동을 할 때와 형제가 죄를 짓는 행동을 했을 때입니다. ប្រសិនបើយើងបែងចែកអត្ថន័យនេះជាពីរយើងនឹងឃើញថាវាជាការដែលយើងបានប្រព្រឹត្តអ្វីមួយដែលមិនត្រឹមត្រូវនិងការដែលបងប្អូនបានប្រព្រឹត្តបាបផងដែរ 먼저 첫 번째로 내가 잘못된 행동을 통해서 다른 사람이 죄를 짓게 만드는 경우를 살펴보겠습니다. ជាដំបូងនៅចំណុចទី1នេះយើងនឹងមើលលើចំណុចការដែលបុគ្គលផ្សេងប្រព្រឹត្តបាបតាមរយៈការប្រព្រឹត្តមិនត្រឹមត្រូវរបស់យើងរាល់គ្នា 예수님께서 제자들에게 스스로 조심하여 형제가 실족하지 않도록 조심하도록 가르치셨습니다. អង្គព្រះយេស៊ូវបានបង្រៀនថាកុំឲ្យធ្វើ
កុំធ្វើឲ្យបងប្អូនរវិតចិត្តដោយប្រយ័ត្នខ្លួនចូលប្រយ័ត្នខ្លួនចុះ 나의 잘못된 행동으로 타인이 죄를 짓게 만들 수 있다는 것을 우리는 기억해야 합니다. យើងត្រូវតែចាំអំពីអំពើបាបផ្សេងៗដែលយើងបានបង្កើតតាមរយៈសកម្មភាពដែលមិនត្រឹមត្រូវរបស់យើងផ្ទាល់ខ្លួន 그래서 나의 죄로 끝나지 않고 다른 사람에게 영향을 주게 되어 제2의 죄를 짓게 만든다는 사실은 우리를 긴장하게 만드는 것 같습니다. ដូច្នេះការពិតដែលមិនបញ្ចប់អំពើបាបរបស់យើងផ្ទាល់ដោយបណ្ដាលឲ្យអំពើបាបនោះជះឥទ្ធិពលបន្តទៅកាន់មនុស្សឯទៀតវាធ្វើឲ្យមានផលលំបាកឬក៏ភាពតានតឹងឬក៏អ្វីដែលធ្វើឲ្យមានជារឿងអាក្រក់កើតឡើងផងដែរ 이 말씀을 예수님을 따르는 제자들에게 가르치시는 것을 볼 때 우리와 같이 하나님을 믿는 사람들에게 더 당부하시는 말씀이라고 생각합니다. ពេលដែលយើងបានមើលឃើញពីសេចក្តីបង្រៀននៃព្រះបន្ទូលរបស់ព្រះយេស៊ូវទៅកាន់ពុទ្ធសាសន៍យើងក៏អាចកត់ចាត់ទុកថាវាជាសំណួរឬក៏ព្រះបន្ទូលដែលបានសួរមកកាន់ខ្លួនយើងរាល់គ្នាដែលជាអ្នកជឿលើព្រះជាម្ចាស់ផងដែរ 교회를 다니게 되면서 깨닫게 되는 것이 있습니다. ការដែលមកចូលរួមនៅព្រះវិហារអាចធ្វើឲ្យយើងភ្ញាក់រលឹកដឹងខ្លួនបាន 교회를 처음 다니시는 분들에게는 다툼이나 분쟁이 잘 일어나지 않습니다. ចំពោះអ្នកដែលមកចូលរួមថ្វាយបង្គំនៅព្រះវិហារជាលើកដំបូងទំនាស់ឬក៏វិវាទផ្សេងៗគឺมันអាចកើតមានឡើងនោះទេ 오히려 교회를 오래 다니고 신앙도 좀 커졌을 때 다툼과 분쟁이 일어나는 것을 알게 됩니다. ផ្ទុយទៅវិញពេលដែលយើងមកចូលរួមនៅព្រះវិហារចូលរួមថ្វាយបង្គំជាញឹកញាប់នឹងមានសេចក្តីជំនឿរីចម្រើនឡើងបន្តិចទំនាស់ឬក៏វិវាទផ្សេងៗនោះប្រកាសជាលេចឡើងជាមិនខាន 그러다 보면 상대방에게 상처를 주게 되고 심한 경우 교회를 떠나는 분도 있게 됩니다. បន្ទាប់មកក៏ការនេះក៏អាចបណ្ដាលឲ្យអ្នកឯទៀតប៉ះពាល់នៅក្នុងចិត្តជាហេតុនាំឲ្យរវិតចិត្តចេញពីក្រុមជំនុំបានផងដែរ 왜 성경을 배우고 신앙이 깊어지는데 다투는 일이 생기며 형제를 실족하게 만드는 일이 생기는 것일까요? យើងបានរៀនព្រះបន្ទូលហើយសេចក្តីជំនឿក៏មានការរីកចម្រើនជាច្រើនឡើងផងដែរចុះហេតុអ្វីបានជាបណ្ដាលឲ្យបងប្អូនបាត់បង់ដោយសារវិវាទទាំងនេះបាន 우리의 잘못된 행동, 죄를 짓는 모습은 매우 다양해서 어느 한 가지만 해당하는 것은 아닌 것 같습니다. សកម្មភាពដែលមិនត្រឹមត្រូវនឹងការប្រព្រឹត្តអំពើបាបរបស់យើងមិនប្រកាសជាតែមួយបែបណាប៉ុណ្ណោះទេគឺមានច្រើនណាស់គឺសកម្មភាពយើងដែលធ្វើការទាំងអស់នេះបណ្ដាលឲ្យបងប្អូនរវិតចិត្តគឺមានច្រើនយ៉ាងណាស់ 그런데 인간의 최초의 살인은 형이 동생을 죽이는 사건이라는 것에 주목하시기를 바랍니다. ប៉ុន្តែសង្ឃឹមថាយើងអាចកំណត់សម្គាល់ការនេះទៅលើហេតុការណ៍បងបានសម្លាប់ប្អូនជាហេតុការណ៍មនុស្សឃាតជាលើកដំបូងនៃប្រវត្តិសាស្ត្រមនុស្សជាតិ 아담의 자손인 가인이 동생 아벨을 죽이는 사건입니다. នោះគឺជាករណីដែលកូនចៅអាដាមខាងសាច់ឈាមបានសម្លាប់អេប៊ិលជាបងប្អូន 가인은 땅의 소산으로 제물을 드렸고 아벨은 양의 첫 새끼로 제물을 드렸는데 동생 아벨의 제물은 받으셨지만 가인과 그의 제물은 받지 않으셨습니다. ហេតុការណ៍នោះគឺបានកើតឡើងបែបយ៉ាងដូចនេះថាកាអ៊ីនបានថ្វាយយ៉ាញ់បូជាជាផលដំបូងពីដំណាំដែលដុះពីដីហើយអេប៊ិលបានថ្វាយយ៉ាញ់បូជាកូនជាមដំបូងបំផុតតែព្រះសពព្រះតីចំពោះដង្វាយរបស់អេប៊ិលជាជាងដង្វាយរបស់កាអ៊ីន 이 사건으로 인하여 가인은 동생 아벨을 죽이게 됩니다. ដោយព្រោះហេតុនេះបានជាកាអ៊ីនសម្លាប់អេប៊ិលជាប្អូន 이 비극적인 사건의 발달은 예배하는 방식에서 시작되었습니다. គ្រាន់តែមានហេតុការណ៍សោកនាដកម្មនេះកើតឡើងការថ្វាយបង្គំទៅកាន់ព្រះក៏ចាប់ផ្ដើមកើតឡើងផងដែរ 예배의 문제로 죄를 짓게 되고 동생을 죽이는 사건이 되었습니다. បាទបានคล้ายទៅជាបញ្ហានៃការថ្វាយបង្គំហើយបានទៅជាហេតុការណ៍សម្លាប់ប្អូនដូច្នោះដែរ 예배의 문제로 죄를 짓는다는 점에 주목하게 됩니다. ហើយយើងក៏អាចកត់ចំណាំពីដំបូងបានថាបាបជាបញ្ហានៃការថ្វាយបង្គំ 예수님을 따르는 제자이지만 또 오늘 우리가 말씀을 배우고 예수님을 따르려 노력하지만 우리가 깨어있지 않으면 죄를 짓게 된다는 것입니다. ទោះបើយើងជាអ្នកដើរតាមព្រះយេស៊ូវទោះបើថ្ងៃនេះយើងបានរៀនព្រះបន្ទូលហើយបានខំប្រឹងដើរតាមព្រះយេស៊ូវ
តាមបែបរូបភាពអង្គព្រះយេស៊ូវយ៉ាងណាក៏ដោយប្រសិនបើយើងមិនភ្ញាក់ដឹងខ្លួនទេនោះយើងប្រកាសជានឹងអាចប្រព្រឹត្តបាបជាមិនខាន 네. 너희는 스스로 조심하라. 이 말씀은 가볍게 하신 말씀이 아님을 알게 됩니다. ព្រះបន្ទូលដែលថាចូលឲ្យអ្នករាល់គ្នាប្រយ័ត្នខ្លួនគឺមិនមែនជាព្រះបន្ទូលដែលយើងអាចគិតតាមបែបស្រាលៗនោះទេ 우리가 가진 믿음이 오히려 다른 사람을 넘어지게 할 수도 있습니다. ផ្ទុយទៅវិញសេចក្តីជំនឿដែលយើងមានអាចធ្វើឲ្យបងប្អូនឯទៀតឬក៏អ្នកឯទៀតចំពោះដួលបាន 성경에는 먹는 음식 때문에 시험에 들지 않게 조심하라는 내용이 있습니다. ចំពោះអាហារដែលត្រូវបរិភោគនៅក្នុងព្រះគម្ពីរគឺមានអត្ថន័យឲ្យមានការប្រុងប្រយ័ត្នដែលមិនអាចឲ្យយើងធ្លាក់ទៅចូលទៅក្នុងសេចក្តីល្បងបាន 하나님을 믿는 사람이 우상 앞에 바쳐진 음식을 먹는 것에 대해 여러분은 어떻게 생각하시나요? តើអ្នករាល់គ្នាគិតយ៉ាងណាចំពោះអ្នកដែលជឿព្រះជាម្ចាស់ដែលទៅបរិភោគអាហារដែលបានសែនព្រេនទៅកាន់រូបសំណាកព្រះបដិមាផ្សេងៗនោះទៅវិញតើអ្នករាល់គ្នាគិតបែបយ៉ាងណា 네, 먹으면 안 된다 또는 먹어도 된다 음식일 뿐이다 이렇게 말하는 분도 계실 것입니다. គឺចង់មានន័យថាសូម្បីតែបន្តិចក៏ញ៉ាំមិនបានដែរនៅតែមានអ្នកដែលអាចនិយាយថាវាគ្រាន់តែជាអាហារប៉ុណ្ណោះចាំបាច់អ្វីត្រូវហាមឃាត់ច្រើនម្ល៉េះ 이것은 고린도전서에 기록된 말씀입니다. ចំពោះព្រះបន្ទូលត្រង់ចំណុចនេះក៏មានចែងនៅក្នុងកានគម្ពីរកូរិនថូសខ្សែទី1ដែរថា 예, 주 55년경 즉 이미 1900년 전에 먹는 문제로 교회 내에서 분쟁과 어려움이 있었다는 것을 알게 됩니다. នៅក្នុងអំឡុងពេលនោះប្រមាណជាឆ្នាំ55គឺប្រហែលអំឡុង1900ឆ្នាំមុនយើងអាចឃើញពីវិវាទនិងផលលំបាកទាំងឡាយដែលបានកើតឡើងចំពោះការបរិភោគនៅក្នុងក្រុមជំនុំ 네, 사도 바울은 우리에게 이렇게 가르치고 있습니다. 고린도전서 8장 11절에서 13절의 말씀입니다. ព្រះសំទោសសាវកពលគឺបានបង្រៀនបែបយ៉ាងដូចនេះថានៅក្នុងគម្ពីរកូរិនថូសខ្សែទី1ចំពោះ8ខ11ដល់ខ13 네, 함께 읽겠습니다. ចូលយើងអានជាមួយគ្នា 그러면 내 지식으로 그 믿음이 약한 자가 멸망하나니 그는 그리스도께서 위하여 죽으신 형제라. ដូច្នេះបងប្អូនកំសោយដែលព្រះគ្រីស្ទបានសគត់ជំនួសគេនឹងត្រូវវិនាសដោយសារចំណេះអ្នករាល់គ្នាវិញយ៉ា 이같이 너희가 형제에게 죄를 지어 그 약한 양심을 상하게 하는 것이 곧 그리스도에게 죄를 짓는 것이니라. យ៉ាងនោះដែលធ្វើបាបនឹងពួកបងប្អូនហើយធ្វើឲ្យបញ្ញាចិត្តកំសោយរបស់គេត្រូវរបួសនោះឈ្មោះថាធ្វើបាបនឹងព្រះគ្រីស្ទដែរ 네, 그러므로 만일 음식이 내 형제를 실족하게 한다면 나는 영원히 고기를 먹지 아니하여 내 형제를 실족하지 않게 하리라. ហើយដូច្នេះបើសិនជាចំណីអាហារអ្វីដែលនាំឲ្យបងប្អូនខ្ញុំចំពុបដួលនោះខ្ញុំមិនព្រមទទួលទានចំណីអាហារនោះជាដរាបតទៅក្រែងបងប្អូនខ្ញុំចំពុបដួល 우리 주변에는 믿음이 연약한 자들이 있습니다. នៅមុខដ្ឋានជុំវិញយើងមានអ្នកដែលមានជំនឿទន់ខ្សោយនៅឡើយច្រើនណាស់ 우리가 믿음이 단단해서 무엇을 하여도 흔들림이 없지만 믿음이 연약한 자들에게는 우리의 모습을 보고 시험에 들게 됩니다. ដោយជំនឿរបស់យើងរឹងមាំទោះបើយើងធ្វើអ្វីក៏ដោយក៏គ្មានការរង្គោះរង្គើដែរប៉ុន្តែបើចំពោះអ្នកដែលមានជំនឿទន់ខ្សោយពេលដែលឃើញទង្វើរបស់យើងហើយគេក៏អាចធ្លាក់ចូលទៅក្នុងសេចក្តីល្បងបានដែរ 그래서 조심해야 합니다. ដូច្នេះហើយចូលឲ្យយើងបានប្រុងប្រយ័ត្ន 예, 사도 바울은 내가 할 수도 있고 안 할 수도 있지만 내 형제를 위해서 내가 하지 않겠다라고 말합니다. សាវកពលបាននិយាយថាមានការដែលខ្ញុំអាចធ្វើនិងការដែលខ្ញុំមិនអាចធ្វើប៉ុន្តែចំពោះបងប្អូនខ្ញុំមិនអាចធ្វើអ្វីបាននោះទេ 네, 복음을 위해서 우리는 우리가 할 수 있는 권리도 포기할 줄 알아야 합니다. យើងរាល់គ្នាត្រូវតែលះបង់នូវសិទ្ធិអំណាចឬក៏អ្វីដែលយើងគិតចង់ធ្វើដោយចិត្តរបស់ផងយើងចោលចេញសម្រាប់ដំណឹងល្អតែមួយប៉ុណ្ណោះ 우리에게 가장 큰 모범이 되는 모습을 보여주신 분이 계십니다. មានមនុស្សម្នាក់ដែលបានបង្ហាញពីរូបភាពនៃគំរូដ៏អស្ចារ្យបំផុតមកកាន់យើងអំពីការនេះដែរ 바로 예수님입니다. គឺជាអង្គព្រះយេស៊ូវគ្រីស្ទ 예수님께서 하나님이시며 말씀으로 창조하신 그분께서는 못하실 것이 없었습니다. ដោយព្រះយេស៊ូវទ្រង់ជាព្រះតែមួយអង្គដែលបានបង្កើតរបស់សពសារពើដោយព្រះបន្ទូលត្បិតគ្មានរបស់ណាមួយដែលកើតមកក្រៅអំពីទ្រង់នោះឡើយ
하지만 가장 연약한 인간의 몸으로 오셔서 우리와 같이 되셨습니다. ប៉ុន្តែទ្រង់បានយាងមកចាប់កំណើតជាសាច់ឈាមដែលតែងតែពុករលួយហើយក៏បានគង់នៅជាមួយនឹងយើងផងដែរ 네, 빌립보서 2장 5절에서 8절 말씀 함께 읽겠습니다. យើងនឹងអានជាមួយគ្នានៅព្រះគម្ពីរភីលីបជំពូក2ខ5ដល់ខ8ជាមួយគ្នា 여러분 안에 이 마음을 품으십시오. 이것은 그리스도 예수 안에 있던 마음이기도 합니다. 그분은 본래 하나님의 본체셨으나 하나님과 동등됨을 기득권으로 여기지 않으시고 오히려 자신을 비워 종의 형체를 가져 사람의 모양이 되셨습니다. 그리고 그분은 자신을 낮춰 죽기까지 순종하셨으니 곧 십자가에 달려 죽으신 것입니다. គឺមានសេចក្តីចែងយ៉ាងដូចនេះថាត្រូវតែមានគំនិតដូចជាព្រះគ្រីស្ទយេស៊ូវវិញដែលទោះបើទ្រង់មានរូបអង្គជាព្រះក៏ដោយគង់តែមិនបានរាប់សេចក្តីនោះស្មើនឹងព្រះនោះទុកជាសេចក្តីដែលគួរកាន់ខ្ជាប់ឡើយគឺទ្រង់បានលះបង់ព្រះអង្គទ្រង់យករូបភាពជាបាវបំរើវិញព្រមទាំងប្រសូតមកមានរូបជាមនុស្សផងហើយដែលឃើញទ្រង់មានភាពជាមនុស្សដូច្នោះនោះក៏បន្ទាបព្រះអង្គទ្រង់ទាំងចុះចូលស្ដាប់បង្គាប់រហូតដល់ទីមរណៈគឺទ្រង់ទទួលសគត់ជាប់លើឈើឆ្កាងផង 예수님께서 보여주신 십자가는 우리가 어떤 삶을 살아가야 하는지 가르쳐 주셨습니다. អង្គព្រះយេស៊ូវបានបង្រៀនយើងបានបង្ហាញយើងឲ្យឃើញពីគំរូជីវិតនៃឈើឆ្កាងដែលយើងត្រូវតែរស់បែបយ៉ាងណា 사랑으로 낳아주셨고 사랑 때문에 자기 자신을 희생하셔서 우리를 구원하셨습니다. ទ្រង់បានបង្ទាបដោយសេចក្តីស្រឡាញ់ហើយដោយព្រោះតែសេចក្តីស្រឡាញ់នោះទ្រង់បានលះបង់ព្រះជន្មទ្រង់ដើម្បីសង្គ្រោះដល់យើងរាល់គ្នា 우리는 십자가의 사랑 앞에 날마다 우리 자신을 내려놓고 낮아져야 합니다. នៅចំពោះសេចក្តីស្រឡាញ់នៃឈើឆ្កាងយើងត្រូវតែបន្ទាបខ្លួននិងដាក់ខ្លួនយើងចោះជារៀងរាល់ថ្ងៃ 그리고 우리 스스로를 돌아보며 조심해야 할 것입니다. ហើយបើយើងមើលត្រឡប់មកកាន់ខ្លួនឯងវិញគឺយើងត្រូវតែប្រយ័ត្នខ្លួនមែនទែន 두 번째로 형제가 죄 짓는 행동을 할 때 우리는 어떻게 해야 하는지 살펴보겠습니다. ទី2នៅពេលនៅចំនេះជាចំណុចទី2គឺនៅពេលដែលបងប្អូនប្រព្រឹត្តសកម្មភាពអ្វីមួយថាតើយើងនៅតែអាចឈរមើលបានដោយរបៀបណា 형제가 죄를 지으면 꾸짖으라 그리고 회개하면 용서하라고 가르쳐 주셨습니다. អង្គព្រះយេស៊ូវបានបង្រៀនថាបើបងប្អូនប្រព្រឹត្តបាបចូលឲ្យស្ដីបន្ទោសហើយបើគេប្រែចិត្តត្រឡប់មកវិញចូលឲ្យអត់ទោសដល់គេចុះ 이 말씀을 듣고 먼저 생각나는 것은 형제가 나를 찾아와 꾸짖는 말을 한다면 나는 어떻게 반응해야 할까입니다. ជាដំបូងសូមស្ដាប់និងសិញ្ចិនគិតអំពីព្រះបន្ទូលត្រង់ចំណុចនេះគឺថាបើបងប្អូនមករកខ្ញុំហើយនិយាយពាក្យថាអត់ទោសសូមអត់ទោសតើខ្ញុំត្រូវប្រតិកម្មបែបយ៉ាងណាវិញ 네, 여러분 어떻게 반응해야 합니까? បងប្អូនតើបងប្អូនរាល់គ្នាមានប្រតិកម្មបែបយ៉ាងណា 영적으로 깨어 있지 않으면 서로 다툴 것입니다. បើមិនភ្ញាក់ដឹងខ្លួនខាងឯវិញ្ញាណទេប្រកាសជាមានទំនាស់នឹងគ្នាទៅវិញទៅមកជាមិនខាន 네, 내가 나에게 어떻게 이런 말을 할 자격이 있어 하며 따지지 않을까요? តើអ្នកមិនភ្ញាក់ខ្លួនទេឬអីដោយប្រើពាក្យបែបនេះមកកាន់ខ្ញុំដោយប្រើពាក្យនេះមកកាន់ខ្ញុំតើយើងមិនដឹងខ្លួនទេឬអី 꾸짖는 형제는 좋은 말을 하려고 했다가 그만 좋은 사이가 깨지고 다시는 만나지 않는 사이가 될지도 모르겠습니다. បងប្អូនដែលបានស្ដីបន្ទោសនោះគ្រាន់តែចង់ប្រើពាក្យល្អៗប៉ុណ្ណោះប៉ុន្តែបន្ទាប់ពីនោះមកទំនាក់ទំនងរវាងអ្នកទាំងពីរទៅជាល្អឬក៏ទៅជាល្អកយ៉ាងណាក៏មិនដឹងដែរ 네, 그래서 우리는 듣는 귀가 열려 있어야 합니다. ដូចនេះហើយយើងត្រូវតែផ្ទៀងបើកត្រចៀកផ្ទៀងស្ដាប់ជានិច្ច 네, 로마서 10장 17절에는 믿음은 들음에서 나고 들음은 그리스도의 말씀에서 납니다라는 말씀이 있습니다. នៅព្រះគម្ពីររ៉ូមជំពូក10ខ17មានព្រះបន្ទូលយ៉ាងដូចនេះថាដូច្នេះសេចក្តីជំនឿកើតឡើងដោយឮហើយដែលឮនោះឯងគឺដោយសារព្រះបន្ទូលនៃព្រះ 이렇게 듣는다는 것은 매우 중요합니다. វាពិតជាមានសារៈសំខាន់ណាស់នៅក្នុងការដែលយើងស្ដាប់ 우리가 주님의 말씀을 마음에 담아 기억하며 또 기도하는 삶을 살고 있다면 아마도 어렵지 않은 일이 될 수도 있겠습니다. ប្រសិនបើយើងយកព្រះបន្ទូលព្រះអង្គយកមកដាក់នៅក្នុងចិត្ត
ហើយរស់នៅដោយខ្ជាប់ខ្ជួនជាមួយនឹងការអធិដ្ឋានប្រហែលជាមិនអាចមានរឿងលំបាកផ្សេងៗចូលមកកាន់ជីវិតយើងនោះឡើយ 그래서 형제의 말이 사람의 말이 아니라 하나님께서 내게 경고하시는 것은 아닌지 살펴보게 될 것입니다. ដូច្នេះហើយពាក្យរបស់បងប្អូនមិនមែនគ្រាន់តែជាពាក្យសម្ដីរបស់បុគ្គលអង្គនោះប៉ុណ្ណោះទេប៉ុន្តែគឺបានបង្ហាញយ៉ាងច្បាស់ថាវាគឺជាពាក្យព្រមានជាពាក្យដាស់តឿនពីព្រះមកកាន់ខ្ញុំមកកាន់យើងរាល់គ្នាម្នាក់ៗ 스스로 나의 잘못이 무엇인지 돌아보게 될 것이고 회개하게 될 것입니다. យើងអាចត្រឡប់មើលថាតើយើងបានធ្វើខុសអ្វីដោយខ្លួនឯងផ្ទាល់ហើយក៏អាចប្រែចិត្តមកវិញបានដែរ 그리고 두 번째로 꾸짖을 때 우리는 조심해야 한다는 생각을 하게 됩니다. ហើយតាមរយៈការបកស្រាយទី2នេះនៅពេលដែលមានការស្ដីបន្ទោសយើងត្រូវតែមានគំនិតមួយថាប្រុងប្រយ័ត្នឲ្យមែនទែន 왜냐하면 우리의 잘못된 행동으로 형제가 실족할 수도 있겠지만 우리는 우리의 꾸짖는 행동이 지나쳐 형제가 마음에 상처를 입고 실족할 수 있기 때문입니다. ហេតុអ្វីទោះបើបាត់បងប្អូនដោយព្រោះតែគេប្រព្រឹត្តខុសក៏ពិតមែនតែការដែលយើងស្ដីបន្ទោសក៏ជាហេតុបណ្ដាលឲ្យបងប្អូនយើងរវិតចិត្តចេញដោយព្រោះការស្ដីបន្ទោសដោយព្រោះតែការស្ដីបន្ទោសរបស់យើងនោះប៉ះពាល់នៅក្នុងចិត្តគេមានន័យថាធ្វើឲ្យចិត្តគេនឹងល្អកកជាមួយយើងវាច្រើនលើសលប់ពេក 그래서 우리가 이 말씀을 통해서 깊이 생각해야 할 것은 우리의 언어는 우리의 말은 사랑이 되어야 한다는 것입니다. ដូចនេះតាមរយៈព្រះបន្ទូលនេះការដែលយើងគិតឲ្យបានល្អៗនោះគឺពាក្យរបស់យើងសម្ដីរបស់យើងត្រូវតែសម្ដែងចេញជាសេចក្តីស្រឡាញ់ 네, 3절을 바꿔 말해보면 사랑으로 꾸짖고 사랑으로 용서하자입니다. បើយើងសាកបដូរព្រះបន្ទូលនៅក្នុងខ3វានឹងត្រឡប់ទៅជាបន្ទោសដោយសេចក្តីស្រឡាញ់និងអត់ទោសដោយសេចក្តីស្រឡាញ់ 네, 고린도전서 13장 1절에서 7절 말씀 좀 길지만 우리 함께 읽겠습니다. ទោះបើនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក13ខ1ដល់ខ7វែងយ៉ាងណាក៏ដោយប៉ុន្តែយើងនៅតែអានជាមួយគ្នារួមគ្នាអានជាមួយគ្នា 네, 제가 먼저 읽겠습니다. លោកគ្រូនឹងអានមុន 내가 만일 사람의 언어와 천사들의 말을 한다 할지라도 내게 사랑이 없으면 울리는 징이나 소리나는 꽹과리와 같을 뿐입니다. 내가 만일 예언하는 은사를 가지고 있고 모든 비밀과 모든 지식을 알고 또 산을 옮길 만한 믿음을 가지고 있다 할지라도 내게 사랑이 없으면 나는 아무것도 아닙니다. 내가 만일 내가 가진 모든 것으로 남을 돕고 또 내 몸을 불사르게 내줄지라도 내게 사랑이 없으면 나는 아무 소용이 없습니다. 사랑은 오래 참고 친절하며 사랑은 시기하지 않으며 자랑하지 않으며 교만하지 않으며 무례하지 않으며 자기 유익을 구하지 않으며 성내지 않으며 원한을 품지 않으며 불의를 기뻐하지 않으며 진리와 함께 기뻐하고 모든 것을 덮어주고 모든 것을 믿으며 모든 것을 바라고 모든 것을 견딥니다. ដូច្នេះសូមឲ្យបងប្អូនបានអានជាមួយនឹងខ្ញុំទោះបើខ្ញុំចេះនិយាយភាសាជារបស់មនុស្សជាតិទាំងប៉ុន្មាននិងភាសារបស់ពួកទេវតាផងតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំបានត្រឡប់ដូចជាលង្ហិនដែលលឺខ្ទរឬដូចជាឈឹងដែលលឺទ្រហឹងប៉ុណ្ណោះបើខ្ញុំចេះនិយាយចេះអធិប្បាយហើយស្គាល់អស់ទាំងសេចក្តីអាថ៌កំបាំងនិងគ្រប់ទាំងចំណេះវិជ្ជាហើយបើខ្ញុំមានគ្រប់ទាំងសេចក្តីជំនឿល្មមនឹងឲ្យភ្នំរើចេញបានតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំមិនជាអ្វីទេបើខ្ញុំចែកអស់ទាំងទ្រព្យសម្បត្តិខ្ញុំជាអាហារដល់គេហើយបើខ្ញុំប្រគល់រូបកាយខ្ញុំទៅឲ្យគេដុតតែគ្មានសេចក្តីស្រឡាញ់នោះគ្មានប្រយោជន៍ដល់ខ្ញុំសោះស្អែសេចក្តីស្រឡាញ់តែងតែអត់ធ្មត់ហើយក៏សប្បុរសសេចក្តីស្រឡាញ់មិនចេះឈ្នានីសមិនចេះអួតខ្លួនក៏មិនដែលមានចិត្តធំផងមិនដែលប្រព្រឹត្តបែបមិនគួរសមមិនដែលរកប្រយោជន៍ផ្ទាល់ខ្លួនមិនរហ័សខឹងមិនប្រកាន់ទោសមិនដែលអសប្បាយចំពោះសេចក្តីទុច្ចរិតឡើយគឺអសប្បាយតែនឹងសេចក្តីស្មោះត្រង់វិញក៏គ្រប់បាំងទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់អាមែន 아멘. 너무 좋은 말씀이고 자세하게 설명하고 있어서 더 다른 설명이 필요해 보지 않습니다. ព្រះបន្ទូលនេះពិតជាព្រះបន្ទូលដ៏ល្អនិងពន្យល់បានក្បោះក្បាយអញ្ចឹងតើចាំបាច់អ្វីត្រូវការសេចក្តីពន្យល់បន្ថែមទៀតនោះ 사랑이 없는 꾸짖음은 비난이 됩니다. ការបន្ទោសដោយគ្មានសេចក្តីស្រឡាញ់នឹងត្រូវទទួលបាននៅពាក្យប្រឆាំងត្រឡប់មកវិញ 그리고 사랑 없이 용서할 수 없을 것입니다. ហើយបើគ្មានសេចក្តីស្រឡាញ់ការអត់ទោសក៏គ្មានដែរ
세 번째로 예수님께서 가르쳐 주시는 말씀은 용서의 자세입니다. ការបកស្រាយទី3នោះគឺព្រះបន្ទូលដែលព្រះយេស៊ូវបង្រៀនជាការនិយាយពីការអត់ទោស 예, 4절 말씀입니다. គឺនៅខ4 만약 그가 내 하루에 7번 죄를 짓고 그때마다 내게 와서 회개한다고 말하면 용서해 주라. នៅខ4បើគាត់ធ្វើបាបនឹងអ្នក7ដងក្នុងមួយថ្ងៃហើយត្រឡប់មកនិយាយនឹងអ្នក7ដងថាខ្ញុំប្រែចិត្តហើយនោះត្រូវឲ្យអ្នកអត់ទោសដល់គាត់ជាកំខាន 형제가 죄를 짓고 용서를 구한다면 우리는 몇 번이나 용서를 해야 하는 것일까요? ប្រសិនបើបងប្អូនយើងប្រព្រឹត្តបាបហើយនិយាយមកយើងថាសូមអត់ទោសតើយើងនឹងត្រូវអត់ទោសដល់គាត់ប្រមាណដងទៅ 하루에 7번을 죄를 짓고 그때마다 와서 용서를 구한다면 회개한다면 우리는 용서를 해야 한다고 말씀하고 계십니다. គឺចង់មានបន្ទូលបែបយ៉ាងដូចនេះថារាល់ពេលដែលគេប្រព្រឹត្តបាបទោះមួយថ្ងៃ7ដងក៏ដោយប្រសិនបើគេដឹងខុសត្រឡប់ប្រែចិត្តវិញហើយមកសូមការអត់ទោសពីយើងនោះយើងត្រូវតែអត់ទោសឲ្យគេ7ដងដែរ 마태복음 18장에는 더 자세하게 가르쳐 주고 계십니다. នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក18រត់តែបញ្ជាក់នៃបន្ថែមទៀតផងដែរថា 마태복음 18장 21절에서 22절 말씀 제가 먼저 읽겠습니다. នៅក្នុងគម្ពីរម៉ាថាយជំពូក18ខ21ដល់ខ22លោកគ្រូនឹងអានជូន 그때 베드로가 예수께 와서 물었습니다. 주여, 제 형제가 제게 죄를 지으면 몇 번이나 용서해야 합니까? 7번까지 해야 합니까? 예수께서 대답하셨습니다. 내가 너희에게 말한다. 7번 아니라 70번씩 7번이라도 용서해야 한다. សូមបងប្អូនអានជាមួយនឹងខ្ញុំខណៈនោះពេត្រុសក៏មកឯទ្រង់ទូលថាព្រះអង្គម្ចាស់អើយបើបងប្អូនធ្វើបើបងឬប្អូនធ្វើបាបនឹងខ្ញុំនោះត្រូវតាឲ្យអត់ទោសដល់គេប៉ុន្មានដងតើដល់7ដងឬអីព្រះយេស៊ូវទ្រង់មានព្រះបន្ទូលតបថាខ្ញុំមិនថាឲ្យអ្នកអត់ទោសត្រឹមតែ7ដងទេគឺដល់ទៅ70គឺដល់ទៅ7សំទោគឺដល់70ដងទៅទៀត 네. 하루에 7번을 용서해야 한다는 것은 7번만 용서하라는 것이 아니라 끝없이 용서를 해야 한다는 것을 뜻합니다. ការនេះមិនមែនមានន័យថាអត់ទោសឲ្យគាត់ត្រឹមតែ7ដងប៉ុណ្ណោះទេគឺមានន័យថាចង់ឲ្យយើងអត់ទោសឲ្យគាត់រហូតឥតដែនកំណត់ 우리는 왜 이렇게 끝없이 용서를 해야 하는 것일까요? អញ្ចឹងយើងមានសំណួរទៀតថាហេតុអ្វីបានជាយើងត្រូវតែអត់ទោសឲ្យគាត់រហូតទៅដល់រហូតគ្មានដែនកំណត់យ៉ាងដូចនេះ 예수님께서 십자가에 달려 죽으신 사건은 예수님의 피로 우리의 나의 죄가 용서받을 수 있게 되었다는 점입니다. គឺដោយព្រោះតែហេតុការតែមួយជាការដែលព្រះយេស៊ូវទ្រង់យាងទៅឈើឆ្កាងដើម្បីសគត់ដែលនេះគឺជាចំណុចចាប់ផ្ដើមនៃការអត់ទោសបាបរបស់យើងរាល់គ្នាតាមរយៈព្រះលោហិតរបស់ផងទ្រង់នោះឯង 네, 저를 바라보면 참 오랫동안 참으셨고 기다려 주셨음을 알게 됩니다. ប្រសិនបើមើលមកខ្លួនលោកគ្រូយើងអាចឬក៏មើលមកខ្លួនយើងម្នាក់ៗយើងអាចឃើញពីការរងចាំនិងសេចក្តីមេត្តាករុណារបស់ព្រះដែលមានជាយូរមកហើយ 그래서 사랑과 은혜 앞에 엎드릴 수밖에 없음을 고백하게 됩니다. ដូច្នេះហើយយើងរាល់គ្នាម្នាក់ៗឬក៏ខ្ញុំឬក៏លោកគ្រូត្រូវតែប្រកាសថាគ្មានអ្វីក្រៅពីសម្រាប់លើព្រះពរនិងសេចក្តីស្រឡាញ់នៃទ្រង់នោះទេ 네, 함께 읽으신 마태복음 21장 22절의 말씀을 하실 때 용서받은 종이 다른 사람을 용서하지 못하는 것을 비유로 가르쳐 주시면서 18장 33절에서 이렇게 말씀하셨습니다. នៅពេលដែលទ្រង់មានព្រះបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក18ខ21ដល់ខ22ព្រះយេស៊ូវបានបង្រៀនជាពាក្យប្រៀបប្រដូចពីការដែលមិនអាចអត់ទោសឲ្យអ្នកដទៃដែលអាចអត់ទោសឲ្យបានហើយទ្រង់ក៏មានបន្ទូលនៅក្នុងខ33ដូចនេះផងដែរថា 내가 너를 불쌍히 여긴 것처럼 너도 내 동료를 불쌍히 여겼어야 하지 않겠느냐. ដូច្នេះតើមិនគួរឲ្យឯងអាណិតមេត្តាដល់គូកនឯងដូចជាអញបានអាណិតមេត្តាដល់ឯងដែរទេឬអី 하나님께서 나를 불쌍히 여기시고 나를 용서하신 것처럼 우리도 용서해야 한다는 것입니다. ព្រះបានអាណិតមេត្តាដល់ខ្ញុំត្រូវតែអត់ទោសដល់អ្នកឯទៀតដូចជាទ្រង់បានអត់ទោសដល់ខ្ញុំដែរ 여러분 기억하시기 바랍니다. សង្ឃឹមថាបងប្អូននឹងចងចាំសេចក្តីបង្រៀននេះ
우리는 용서할 수밖에 없는 사람들입니다. យើងរាល់គ្នាគឺជាអ្នកដែលតែងតែអត់ទោស 예수님께서는 용서하는 것에 대해서 한 가지 우리가 주의할 것에 대해서 가르쳐 주시는 것이 있습니다. ព្រះយេស៊ូវបានបង្រៀនឲ្យយើងប្រុងប្រយ័ត្ននិងចេះអត់ទោសពិតមែនតែអត្ថបទនៅថ្ងៃនេះត្រង់ជំពូក17ខ10មានបន្ទូលថា 네, 오늘 본문 말씀에 이어서 17장 10절에 이렇게 말씀하고 계십니다. គឺមានព្រះបន្ទូលនៅមានព្រះបន្ទូលនៅក្នុងជំពូក17ខ10យ៉ាងបែបដូចនេះថា 네, 함께 읽겠습니다. យើងនឹងអានជាមួយគ្នា 이와 같이 너희도 명령받은 대로 다 마치고 나서 우리는 쓸모없는 종입니다. 그저 할 일을 했을 뿐입니다라고 말해야 한다. គឺទ្រង់មានបន្ទូលយ៉ាងបែបដូចនេះថាឯអ្នករាល់គ្នាក៏ដូចនោះដែរកាលណាអ្នករាល់គ្នាបានធ្វើតាមបង្គាប់គ្រប់ជំពូកហើយនោះត្រូវរាប់ថាយើងជាបាវបំរើឥតកម្រៃដល់ម្ចាស់ទេត្បិតយើងបានធ្វើត្រឹមតែការដែលយើងត្រូវធ្វើតែប៉ុណ្ណោះ 네, 당연히 해야 할 것을 한 것임을 가르쳐 주시고 계십니다. ជាការពិតទ្រង់កំពុងតែបង្រៀនការមួយដែលយើងត្រូវធ្វើ 우리는 용서할 때 교만에 빠질 수 있습니다. ពេលដែលយើងអាចអត់ទោសយើងក៏នៅពេលដែលយើងអាចអត់ទោសយើងក៏អាចធ្លាក់ចូលទៅក្នុងសេចក្តីអំនួតដែរ 또 보상을 바라고 기대할 수 있습니다. ហើយយើងក៏អាចរំពឹងទុកតែការទទួលបានរង្វាន់ដែរ 예수님께서 제자들에게 가르쳐 주시는 말씀은 할 일을 했을 뿐입니다입니다. ព្រះយេស៊ូវមានបន្ទូលបង្រៀនដល់ពុទ្ធសាសនាថាត្បិតយើងបានធ្វើត្រឹមតែការដែលយើងត្រូវធ្វើប៉ុណ្ណោះ 이 말 속에는 빚지다, 의무지다의 뜻을 포함하고 있습니다. អត្ថន័យនៃពាក្យនេះគឺរួមបញ្ចូលគ្នាជាមួយគ្នានៅពាក្យថាបំណុលនិងការដែលបំណុលនិងការដែលមានកាតព្វកិច្ចតែប៉ុណ្ណោះ 내가 빚을 갚듯이 마땅히 해야 할 일이라는 뜻입니다. គឺមានន័យថាការដែលខ្ញុំត្រូវធ្វើដោយសុចរិតភាពដើម្បីដោះបំណុល 용서는 우리가 가진 권리가 아니라 당연히 해야 할 의무입니다. ការអត់ទោសមិនមែនជាសិទ្ធិអំណាចរបស់យើងនោះទេប៉ុន្តែវាជាកាតព្វកិច្ចរបស់យើងដែលត្រូវធ្វើ 용서를 하였다고 내가 그 공로를 인정받거나 상을 바랄 수 없습니다. ការដែលបានអត់ទោសមិនរំពឹងថានឹងទទួលបាននៅគុណសម្បត្តិឬចង់មានន័យថាការដែលអត់ទោសគឺមិនត្រូវរំពឹងថានឹងទទួលបាននៅគុណសម្បត្តិឬរង្វាន់អ្វីនោះឡើយ 말씀을 지켜 행하는 우리는 당연히 해야 할 일을 한 것입니다. ពួកយើងដែលប្រព្រឹត្តតាមព្រះបន្ទូលពិតណាស់គឺត្រូវតែធ្វើការមួយដូចគ្នា 교회에서나 가정에서 직장에서 우리가 바랄 것은 오직 예수 그리스도께서 영광을 받으시기를 바라는 것입니다. គឺការងារនោះឯងដែលយើងចង់បានទោះបាននៅព្រះវិហារទោះបាននៅផ្ទះឬក៏កន្លែងធ្វើការក្តីការដែលយើងរំពឹងចង់បាននោះគឺឲ្យព្រះយេស៊ូវបានទទួលសេរីល្អ 사순절 기간 우리의 모습을 돌아보며 우리의 죄로 다른 사람이 시험에 들고 죄짓게 되지 않았는지 돌아보아야 할 것입니다. ក្នុងអំឡុងពេលបុណ្យទី40នេះបើយើងសម្លឹងមើលមកខ្លួនឯងចូលឲ្យយើងបានឃើញប្រកាសថាគ្មាននរណាម្នាក់ធ្វើបាបនិងធ្លាក់ចូលទៅក្នុងសេចក្តីល្បួងដោយព្រោះអំពើបាបរបស់យើងម្នាក់ៗនោះឡើយ 우리의 말, 우리의 행동 스스로 돌아보고 조심해야 합니다. គឺយើងម្នាក់ៗត្រូវតែប្រយ័ត្នខ្លួនឯងទោះទាំងពាក្យសម្ដីឬក៏ទង្វើរបស់យើងផ្ទាល់ 십자가 앞에 우리를 돌아보고 또 우리를 용서하신 예수 그리스도의 피를 기억해야 합니다. នៅចំពោះឈើឆ្កាងដែលយើងត្រូវតែមើលមកខ្លួនឯងនិងចងចាំពីព្រះលោហិតរបស់ព្រះយេស៊ូវដែលបានអត់ទោសបាបដល់យើងផងដែរ 그분의 피로 우리의 죄가 씻겨졌고 용서받게 되었음을 기억해야 합니다. យើងត្រូវតែចងចាំពីការទទួលបាននៃការអត់ទោសនិងការលាងសម្អាតបាបរបស់យើងតាមព្រះលោហិតរបស់អង្គព្រះយេស៊ូវ 우리가 용서할 수 있는 것은 우리가 용서받았기 때문입니다. ហេតុដែលយើងត្រូវតែអត់ទោសនោះគឺដោយព្រោះតែយើងក៏ទទួលបានការអត់ទោសដូចគ្នាដែរ 7번 아니 그 이상 70번이어도 우리가 용서해야 할 것은 우리가 용서받았기 때문입니다. យើងទទួលបានការអត់ទោសមិនមែន7ដងដែលលើសពី70ដងជាយ៉ាងណានោះយើងក៏ត្រូវតែអត់ទោសដល់អ្នកឯទៀតចំនួនប៉ុណ្ណោះដែរ 스스로 조심하고 용서하는 삶을 사는 저와 여러분 되시기를 바랍니다. គឺសង្ឃឹមថាបងប្អូនរាល់គ្នាប្រយ័ត្នខ្លួនហើយរស់នៅជាជីវិតនៃការអត់ទោសបានផងដែរ 네, 함께 기도하겠습니다. យើងនឹងអធិដ្ឋានបញ្ចប់ជាមួយគ្នា 하나님 감사합니다.
សូមអរព្រគុណព្រះអង្គម្ចាស់ 십자가의 은혜로 저희가 용서받고 주님과 함께 살게 되었음을 고백합니다. ព្រះអង្គហើយយើងខ្ញុំសូមសារភាពថាយើងខ្ញុំទទួលបាននៅការអត់ទោសតាមរយៈព្រះគុណនៃchúaឆ្កាងដែលនឹងការដែលអាចរស់នៅជាមួយទ្រង់ 그리고 우리 삶 가운데 이 사실을 잊지 않고 살아갈 수 있도록 인도하여 주시옵소서. សូមទ្រង់ដឹកនាំជីវិតយើងខ្ញុំនិងកុំបណ្ដាលឲ្យយើងខ្ញុំបំភ្លេចសេចក្តីពិតនេះចេញពីជីវិតយើងខ្ញុំឡើយ 우리의 삶이 예수 그리스도의 사랑과 용서가 실천되어지고 구원의 열매 맺는 삶을 살기를 원합니다. សូមប្រោសប្រទានជីវិតយើងខ្ញុំអាចអនុវត្តនៅការអត់ទោសនិងសេចក្តីស្រឡាញ់របស់អង្គព្រះយេស៊ូវហើយយើងខ្ញុំក៏មានបំណងបង្កើតផលផ្លែក្នុងជីវិតយើងខ្ញុំដែរ 먼저 나 자신부터 변화되게 하소서. សូមប្រោសប្រទានឲ្យយើងខ្ញុំម្នាក់ៗបានផ្លាស់ប្រែជាមុន 진정한 회개와 회복이 있는 삶이 되게 하소서. សូមប្រោសប្រទានឲ្យយើងខ្ញុំមានជីវិតដែលផ្លាស់ប្រែនិងរស់ឡើងវិញជាពិត 서로 용서하며 서로를 위하여 기도하는 하나님의 자녀로서 주님을 따르는 제자의 삶을 살게 하소서. សូមប្រោសប្រទានឲ្យជីវិតយើងខ្ញុំបានជាជីវិតដែលដើរតាមព្រះម្ចាស់ដោយធ្វើជាកូនប្រុសស្រីរបស់ព្រះដែលតែងតែអធិដ្ឋាននិងអត់ទោសដល់គ្នាទៅវិញទៅមកផងដែរ 우리 주 예수 그리스도의 이름으로 기도드립니다. យើងខ្ញុំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.